ពុកម៉ែផ្ដល់ឱកាសឲ្យរៀនផ្ដល់ថវិកាឲ្យរៀនយើងមានតួនាទីតែម្យ៉ាងឯងគឺយើងត្រូវខំប្រឹងរៀនជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទសវងថ្ងៃនេះខ្ញុំលើកអត្ថបទមួយដែលដកស្រង់ចេញពីសៀវភៅអំណាចជាអំណាចមកចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាអ្នករៀនគឺគេប្រើពេលវេលានៃការឈប់សម្រាកនៃថ្ងៃឈប់សម្រាកដើម្បីរៀនក៏ប៉ុន្តែអ្នកដែលមិនចង់រៀនគឺប្រើពេលវេលានៃថ្ងៃឈប់សម្រាកដើម្បីដើរលេងកម្សាន្តទៅវិញអ្នករៀនគឺយើងត្រូវតែទទួលនៅការជឿចាប់ព្រោះជាការពិតរសជាតិនៃការអប់រំគឺមិនមែនងាយស្រួលទេគឺវាមានល្វីងជូរចត់លំបាកហត់នឿយគ្រប់សពបែបយ៉ាងក៏ប៉ុន្តែលទ្ធផលនៃការរៀនសូត្រនៃការប្រឹងប្រែងរៀនគឺវាហុចផលផ្លែផ្កាមកល្អប្រសើរផ្អែមឆ្ងាញ់ដែលមនុស្សគ្រប់គ្នាតែងតែប្រាថ្នាចង់បានអ្នកក្រគ្មានឱកាសដើម្បីរៀនគ្មានឱកាសដើម្បីចូលសាលាល្អហើយគ្មានអ្នកជួយជ្រោមជ្រែងបើបែបនេះហើយយើងនៅតែបណ្ដែតបណ្ដោយខ្លួនឬក៏ធ្វើដូចកូនអ្នកមានគឺមិនអាចទៅរួចទេពេលយើងក្រយើងកុំតន់អស់សង្ឃឹមហើយពេលដែលយើងមានក៏យើងកុំតន់ភ្លើតភ្លើនយើងត្រូវតែទប់ខ្លួនឲ្យជាប់ឈរឲ្យនឹងហើយកុំរំជើបរំជួលសេចក្តីលំបាកទាំងអស់ហ្នឹងការឈឺចាប់ទាំងអស់ហ្នឹងឯងដែលបង្រៀនឲ្យយើងធ្វើជាមនុស្សរឹងមាំคล้ายទៅជាមនុស្សដែលអស្ចារ្យទ្រឹស្ដីពុទ្ធនិយមបានបង្ហាញថាយើងត្រូវតែទទួលស្គាល់ឬក៏ត្រូវទទួលយកនៅព្យុះភ្លៀងព្រោះថាបើគ្មានទឹកភ្លៀងហ្នឹងទេក៏គ្មានដើមរុក្ខជាតិណាដែលអាចលូតលាស់បានដែរអ្នកមានលុយតែគ្មានឆន្ទៈក៏លំបាកដែរគេមានលុយអ្នកដទៃគេមានលុយក៏ប៉ុន្តែយើងមានឆន្ទៈអ្នកដទៃគេមានលុយប៉ុន្តែយើងមានឆន្ទៈអ្នកដទៃគេមានអ្នកជួយជ្រោមជ្រែងក៏ប៉ុន្តែយើងមានភាពអត់ធ្មត់និងភាពអំណត់ភាពអត់ធ្មត់និងអំណត់នឹងហើយគឺជាអំណាចដ៏រឹងមាំសម្រាប់យើងព្រះពុទ្ធលោកបានសម្ដែងថាការកើតមកជាមនុស្សគឺជាមង្គលដ៏ឧត្តមមង្គលហ្នឹងគឺយើងសំដៅទៅលើមានឱកាសនៃការប្រឹងប្រែងមង្គលគឺដោយសារតែយើងមានឱកាសប្រើរូបរាងកាយនេះដើម្បីដោះខាត់ដួងព្រលឹងរបស់ខ្លួនឯងបានមង្គលគឺដោយសារយើងមានអំណាចគ្រប់គ្រាន់ក្នុងការផ្លាស់ប្ដូរជីវិតខ្លួនឯងបានមនុស្សដែលបានកើតមកលើផែនដីនឹងហើយអត់អ្វីអត់ទៅកុំឲ្យតែយើងអត់ខ្លួនឯងកុំឲ្យតែយើងបោះបង់ខ្លួនឯងបាននេះគឺជាអត្ថបទខ្លឹមសារខ្លះដែលមាននៅក្នុងអត្ថបទអំណាចជាអំណាចអញ្ចឹងបងប្អូនទាំងអស់មានឱកាសក្នុងការសិក្សារៀនសូត្រមានឱកាសក្នុងការទៅរៀននៅសាលាពុកម៉ែផ្ដល់ឱកាសឲ្យរៀនផ្ដល់ថវិកាឲ្យរៀនយើងមានតួនាទីតែម្យ៉ាងឯងគឺយើងត្រូវខំប្រឹងរៀនខំប្រឹងជំនះនៅឧបសគ្គទាំងឡាយខំជំនះនៅពាក្យនិន្ទាទាំងឡាយដែលអ្នកដទៃគេនិន្ទាមកលើយើងហើយទាំងអស់ហ្នឹងមិនមែនដើម្បីនរណាទេដើម្បីខ្លួនយើងខ្លួនឯងដើម្បីគ្រួសាររបស់យើងដើម្បីសង្គមជាតិរបស់យើងសូមអរគុណ